ដាក់ពង្រឹងស្មារតីរបស់ខ្លួនជាមួយនឹងការបង្កើតខ្សែត្រៀមនៅក្នុងតំបន់នេះជាស្រេចដើម្បីទប់ទល់ការវាយប្រហារណាមួយដោយទ័ពថ្មើរជើងរបស់កងទ័ពរុស្ស៊ីប៉ុន្តែ ISWU វិជាសានសិក្សាសង្គ្រាមនេះឲ្យដឹងថាតបរុស្ស៊ីត្រូវបានរាយការណ៍មកថាបានបោះបង់ចោលកោះជាច្រើននៅក្នុងត្រើយមកខាងនៃទន្លេឌីប្រូដែលកោះទាំងនោះធ្លាប់ត្រូវបានកងទ័ពរុស្ស៊ីគ្រប់គ្រងឥឡូវនេះបោះបង់ចោលគេពុំដឹងថាមូលហេតុអ្វីទ
ចេះសាអាយកទេសាងសង់ផ្ទះត្រជាកម្មទទួលសាងសង់ទូទាំងប្រទេសបើចង់បានផ្ទះត្រជាកម្មប្រកបដោយស្តង់ដារគុណភាពបច្ចេកទេសសម័យទំនើបសូមទំនាក់ទំនងតាមលេខ0783 28 28 28 សូនកែសប្រាំសែសប្រាំបីការេប្រាំបីនិង 06 35 បែតសិបការេប្រាំបួន